ថាគេអស់ចិត្តគេសុំខ្ញុំទៅគេដេញឲ្យខ្ញុំចេញឆាប់ជីទីផ្លូវប្រញាប់ទៅធ្វើទំពក់តាក់ស្រីដូចភ្នៅនោះនៅជាមួយខ្ញុំទ្រង់គេដំបាន